ធិរៈគ្រប់ព្រះអង្គក៏ដូចជាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយគ្រប់គ្នាដែរនិមន្តនិងអញ្ជើញចូលមើលការឡាយមិនព្រមស្នេហាចឹងនៅក្នុងថ្ងៃនេះគឺមកភាពនឹងឡាយអាននៅរឿងសុផាតបន្តពីវគ្គម្សិលមិញចឹងម្សិលមិញរឿងសុផាតគឺយើងតដល់វគ្គទី4ចឹងថ្ងៃនេះគឺយើងតវគ្គទី5បន្តទៀតចឹងទេសូមករណាគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយនិមន្តនិងអញ្ជើញចូលរួមសន្តាប់និងស្ដាប់នៅការអានរឿងសុផាតវគ្គ5ដូចតទៅតែមុននឹងអានក៏សូមធ្វើការសំណាក់ខន្តីនិងអភ័យអត់នៅទោសរាល់កំហុសខុសឆ្គងដែលអានទៅក្រែងលោមានការខុសនៅអក្ខរាវិរុទ្ធកន្លែងណាមួយនោះក៏សូមករណាគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយដែលអញ្ជើញនិងនិមន្តចូលមើលការ live ក៏ដូចជាស្ដាប់នៅសាច់រឿងនេះផងអញ្ចឹងទេសូមនិមន្តនិងអញ្ជើញចូលរួមស្ដាប់និងស្ដាប់រឿងសុផាតវគ្គ5ដូចតទៅចំពោះទី5រឿងសុផាតថ្ងៃមួយសុផាតនិងនរិនបានប្រឡងជាប់សញ្ញាបត្របឋមសិក្សាវិជ្ជាបារាំងខ្មែរលោកអធិបតីសេនាមានចិត្តត្រេកអរជាខ្លាំងសរសើរក្មេងទាំងពីរចែករង្វាន់គ្រប់គ្នានរិននិយាយទៅសុផាតថាអ្នកបងខ្លួនខ្ញុំមិនគួរបានប្រឡងជាប់សោះម្ដេចប្អូនថាដូច្នោះការដែលប្អូនខំរៀនរាល់ថ្ងៃនេះសំលមមនឹងប្អូនត្រូវប្រឡងជាប់ហើយបាទទេប្អូនមិនចង់និយាយដូច្នេះទេប្អូនចង់និយាយថាតាមរឹកពីពីដើមដែលធ្លាប់តែខ្ជិលច្រអូសដើរលេងញឹកញយកើតទោសនឹងគេរឿយនោះមិនត្រូវនឹងមានសំណាងបានប្រឡងជាប់សោះប្អូនមនុស្សយើងចូលដៃនឹងអ្នកលេងទៅជាអ្នកលេងចូលដៃនឹងអ្នកលួចទៅជាអ្នកលួចចូលនឹងអ្នកខំរៀនទៅជាអ្នកខំរៀនណែសេចក្តីសេពគប់ជាការធំណាស់ខ្ញុំអរគុណនឹងអ្នកបងហើយក្មេងទាំងពីរចាប់ដៃគ្នាញញឹមទៅវិញទៅមកបន្តិចបណ្ដាលគ្នាទៅមើលកុនសប្បាយខ្សែមខ្សានចាប់តាំងពីថ្ងៃនោះមកកុមារទាំងពីររឹងរឹតតែស្រឡាញ់គ្នាឡើងលោកអធិបតីពិចារណាថានរិនវាប្រឡងជាប់ហើយសុផាតក៏ប្រឡងជាប់ដែរក្មេងមួយជាកូនចិញ្ចឹមជាក្មួយបង្កើតក្មេងមួយទៀតមិនដឹងជារសាទពីទីណាមកទើបនៅទីនេះឥឡូវនឹងត្រូវឲ្យក្មេងទាំងពីរទៅរៀនតទៅទៀតឬចំណែកនរិនថាត្រូវតែឲ្យវារៀនទៀតហើយចុះសុផាតណាហើយឲ្យវាឈប់ត្រឹមនឹងហើយដោយគ្នាដាច់ដោចដុនដាបម្លេះបើរកការឲ្យធ្វើប្រហែលមានចិត្តត្រេកអរជាងឲ្យទៅរៀនតទៅទៀតបន្តិចអ្នកស្រីអញ្ជើញចូលមកចិត្តលោកបង្ហាញខោអាវ 4-5 សម្រាប់ខ្ញុំទៅនឹងដេនេះរបស់នរិននេះរបស់សុផាតលោកប្រុសមានប្រសាសន៍ថានាងបងត្រេកអរនឹងចិត្តនាងណាស់លោកឈប់មួយស្របក់ទើបមានប្រសាសន៍ថានាងចូលជួយពិគ្រោះបងពីសុផាតនិងនរិនបន្តិចយ៉ាងដូចម្ដេចអ្នកបងចង់ឲ្យនរិនរៀនតទៅមុខទៀតសុផាតបងគិតឲ្យវាឈប់រៀនម្ដេចក៏យ៉ាងនេះខ្ញុំចង់ឲ្យវារៀនទាំងពីរនាក់ទៀតប្អូនគិតនេះត្រូវហើយប៉ុន្តែបងយល់ថាសុផាតវាក្រលំបាកណាស់បើយើងរកការឲ្យវាធ្វើវាត្រេកអរជាងយើងឲ្យវាទៅរៀនតទៅទៀតអ្នកស្រីគិតមួយស្របក់ទើបមានប្រសាសន៍អ្នកបងរកការឲ្យធ្វើបានភ្លាមទេអូនគេកំពុងត្រូវការស្មានម្នាក់នៅក្នុងផ្ទះជំនួយ
ខ្ញុំតាមតែអ្នកបងទេលុះពីខែក្រោយមកនរិនក៏ចូលទៅរៀនសាលាកូលេសស៊ីសវត្តសុផាតចូលធ្វើការក្នុងហាងជំនួញថ្ងៃមួយមុននឹងទៅធ្វើការសុផាតចូលទៅជំរះកាយក្នុងបន្ទប់ទឹកវេលាដែលលុបលាងខ្លួនសុផាតដោះចិញ្ចៀនដែលអ្នកទើបនឹងបញ្ចេញពាក់បានប៉ុន្មានថ្ងៃនេះຕົកនៅក្បែរពាងទឹកលុះងូតទឹកស្រេចក៏ប្រញេប្រញាប់ចេញពីបន្ទប់ទឹកភ្លាមភ្លេចគិតដល់ចិញ្ចៀនក្រោយមកនាងម៉ានយ៉ានចូលទៅក្នុងបន្ទប់ទឹកនោះដែរនាងភ្ញាក់ស្មារតីព្រឺតដោយក្រឡេកឃើញត្បូងចិញ្ចៀនចាំងមានភ្លឺក្រហមតែងចិញ្ចៀនពីណាអេះនាងរើសយកមកមើលទៅពិចារណាថាពេជ្រនេះល្អណាស់មាសសុទ្ធល្អចិញ្ចៀនអ្នកណាបារបស់អ្នកមិញឬលោកប៉ាម្ដេចក៏អញមិនដែលឃើញនាងកាន់ចិញ្ចៀនចេញពីបន្ទប់ទឹកទើបឡើងទៅលើផ្ទះលោកអធិបតីកំពុងតែងខ្លួននឹងអញ្ជើញទៅសាលានាងបង្ហាញចិញ្ចៀនទៅឪពុកធរលោកចាប់ចិញ្ចៀនមើលទើបកាន់ដើរចូលទៅក្នុងបន្ទប់មួយទៅម៉ានយ៉ានស្មានថាចិញ្ចៀនឪពុកធរក៏ដើរចេញទៅនិយាយពីលោកធិបតីសេនាវិញគ្រាន់តែចូលទៅដល់ក្នុងបន្ទប់ភ្លាមលោកចាក់សោភ្លាមគួរឲ្យឆ្ងល់ណាស់មុខលោកក្រៀមមួយរំពេចដៃទាំងពីរដាក់លើដើមទ្រូងភ្នែករលីងរលោងសម្លឹងទៅក្រៅតាមបង្អួចមើលទៅមេឃហើយងាកមកក្នុងបន្ទប់វិញដាក់ចិញ្ចៀនទៅលើបាតដៃមានប្រសាសន៍ខ្សឹបល្មមតែលឺម្នាក់ឯងអោចិញ្ចៀនអើយចិញ្ចៀននេះគឺចិញ្ចៀនអញចិញ្ចៀនដែលអញឲ្យទៅសូយ៉ាអោសូយ៉ាមាសបងអើយនាងនៅដដែលទេឬហេតុម្ដេចក៏ចិញ្ចៀនមករកបងឃើញខ្លួននាងម្ដេចមិនឃើញបន្តិចលោកអញ្ជើញចេញមកក្រៅហៅនាងម៉ានយ៉ានមកចិត្តទើបសួរថាកូនស្រីឯងយកចិញ្ចៀននេះមកពីណាមកចាកូនរើសបានក្នុងបន្ទប់ទឹកកូនដឹងថាជាចិញ្ចៀនអ្នកណាយកមកទុកនៅទីនោះទេចាទេកូនអត់ឃើញអ្នកណាម្នាក់ទេចិញ្ចៀននេះភ្លេចចោលនៅទីនោះកូនបានឃើញអ្នកណាចូលក្នុងបន្ទប់ទឹកទេចាការដែលកូនចូលនេះសុផាតទើបតែចេញមកអរគុណហើយកូននាងម៉ានយ៉ានលាឪពុកចុះទៅដីលោកអធិបតីគិតថាសុផាតវាជាកូនអញពិតវាថានៅសេរីសុភ័ណ្ឌគឺស្រុកប្រពន្ធអញខ្ញុំភ្លេចជម្រាបអ្នកស្ដាប់ទាំងអស់ឲ្យបានជ្រាបលោកអធិបតីមាននាមឈ្មោះសួនពីដើមធ្វើបាឡាត់នៅក្នុងសេរីសុភ័ណ្ឌនៅស្រុកសេរីសុភ័ណ្ឌទើបផ្លាស់មកភ្នំពេញវិញដោយលោកឆ្លាតវៃច្រើនក្នុងការងាររាជការលោកក៏ឆាប់បានឡើងកិត្តិយសណាស់គឺក្នុងរវាង12ឆ្នាំលោកបានឡើងពីក្រមការជាន់កណ្ដាលដល់ទីភួយឈួយកុសីសុផាតជាកូននាងសូយ៉ាសង្សារលោកពីដើមគឺកូនបង្កើតរបស់លោកចិញ្ចៀនជាផោះតាងស្រាប់វេលាដែលកំពុងគិតដូច្នោះចិញ្ចៀនកាន់នៅដៃលោកស្រីអញ្ជើញចូលមកចិត្តលោកមានប្រសាសន៍ថាអូនលាក់បាំងអីសុផាតមិនមែនអ្នកដតីទេវាជាកូនរបស់បងចិញ្ចៀនបងឲ្យទៅម្ដាយវាវេលាដែលបងឃ្លាតចេញមកឥឡូវនេះវាភ្លេចចិញ្ចៀននេះនៅចិត្តពាងទឹកម៉ានយ៉ានរើសយកមកឲ្យបងបានដឹងដំណឹងសពគ្រប់ហើយបងនឹងបណ្ដុះបណ្ដាវាឲ្យសមជាកូនរបស់បងតើអូនយល់ដូចម្ដេចភរិយាលោកធិបតីសេនាស្ដាប់លោកមានប្រសាសន៍ដោយស្ងៀមស្ងាត់ក្រោយមកទើបមានវិចារថាអ្នកបងកូនអ្នកបងក៏កូនខ្ញុំមានកូនឯខ្ញុំនេះសុផាតពីដើមមកក៏ខ្ញុំរាប់អានវាដូចជាកូនចិញ្ចឹមដែរបើឥឡូវនេះអ្នកបងជ្រាបជាក់ថាវាជាកូនបងពិតខ្ញុំអរណាស់ហើយយើងនាំគ្នារឹតតែស្រឡាញ់វាឡើង
លោកអធិបតីសេនាលោកអធិបតីក៏ស្ទុះទៅអោបប្រពន្ធដោយត្រេកអរខ្លាំងទើបមានប្រសាសន៍ថាប្អូនបងខ្លាចចិត្តប្អូនឯងណាស់បងសូមសរសើរចិត្តប្អូនបងមិនស្មានថាអូនមានចិត្តដល់ប៉ុណ្ណោះទេលោកស្រីញញឹមលោកប្រុសបន្ថែមពាក្យថាប្រពន្ធក្រោយតែងតែស្អប់កូនមុនរបស់ប្តីអ្នកបងមនុស្សស្រីស្អប់កូនមុនរបស់ប្តីច្រើនតែស្រីនោះចិត្តអាក្រក់ច្បាប់លោកប្រដៅថាប្រពន្ធគ្រប់លក្ខមិនដែលបង្អង់ចិត្តប្តីគិតត្រូវទេយើងឥតកូនមួយថ្វីបើសុផាតជាកូនរបស់ប្រពន្ធអ្នកបងមុនបើអ្នកបងស្រឡាញ់វាខ្ញុំក៏ស្រឡាញ់វាដែរលោកអធិបតីរីករាយសប្បាយចិត្តជាខ្លាំងនឹងភរិយាលោកដែលមានគំនិតល្អទើបលោកមានប្រសាសន៍ថាអូនបងអរគុណនឹងអូនឯងណាប៉ុន្តែឯងកុំធ្លុយរឿងនេះប្រាប់សុផាតឲ្យវាដឹងខ្លួនកុំប្រាប់អ្នកឯណាឲ្យសោះបងនឹងធ្វើកិច្ចមួយឲ្យសុផាតវាសមស័ក្តិជាកូនបងទៅថ្ងៃមុខមានវិចារតែប៉ុណ្ណេះលោកលាលោកស្រីអញ្ជើញចុះទៅធ្វើការភ្លាមពេលដែលលោកអញ្ជើញពីសាលាវិញសុផាតក៏ត្រឡប់មកពីធ្វើការវិញដែរលោកអញ្ជើញចុះទៅក្រោមផ្ទះអើតមើលទៅក្នុងបន្ទប់សុផាតឃើញសុផាតកំពុងតែអង្គុយត្របោមក្បាលជង្គង់មុខក្រៀមផ្អេសលោកសួរថាសុផាតឯងមានបាត់អ្វីទេសុផាតភ្ញាក់ព្រឺតយកដៃមកជូតភ្នែកទើបលើកដៃទាំងពីរសំពះជម្រាបលោកថាព្រះបាទម្ចាស់ខ្ញុំព្រះបាទបាត់ចិញ្ចៀនគេពីខ្មោចម្ដាយខ្ញុំបាទលោកបង្ហាញចិញ្ចៀននឹងឬសុផាតរិចមុខសំពះព្រះបាទនឹងហើយលោកឲ្យចិញ្ចៀនទៅសុផាតទើបមានប្រសាសន៍ថាបើម្ដាយឯងជាអ្នកក្រម្ដេចមានចិញ្ចៀនមានតម្លៃដូចនេះព្រះបាទគឺចិញ្ចៀនគេឲ្យពុកខ្ញុំបាទធ្វើបាឡាត់លោកអធិបតីឈរស្ងៀមដាក់ទឹកមុខទើបមានប្រសាសន៍ថាសុផាតអញអាណិតឯងណាស់តាំងតែពីស្អែកនេះតទៅអញចង់ឲ្យឯងទៅរៀនតទៅទៀតតើឯងសុខចិត្តទេព្រះបាទម្ចាស់ខ្ញុំព្រះបាទតាមតែប្រតិចព្រះគុណមេត្តាករណាចុះអញនឹងឲ្យឯងទៅរៀនជាមួយនរិនទៀតអញមិនចង់ឲ្យឯងដេកនៅក្រោមផ្ទះទេអញមិនចង់ឲ្យឯងបរិភោគអាហារជាមួយនឹងបាវព្រាវដោយសពការទេតាំងពីថ្ងៃនេះទៅអញឲ្យឯងបន្ទប់ឯងមួយនៅលើផ្ទះឯងបរិភោគអាហារជាមួយនឹងអញជួបជុំជាមួយនឹងប្រពន្ធកូនអញទាំងអស់ព្រះបាទខ្ញុំព្រះបាទមិនសមស័ក្តិនឹងនៅលើផ្ទះទេបរិភោគជាមួយប្រទេកព្រះគុណទេកម្លាំងទៀនដែលប្រទេកព្រះគុណចំណាយមកលើខ្ញុំសពថ្ងៃនេះក្រាស់ពេកទៅហើយខ្ញុំព្រះបាទសូមឲ្យប្រទេកព្រះគុណអភ័យទោសសុផាតឯងមិនត្រូវប្រកែកនឹងចិត្តសទ្ធារបស់អញទេសុផាតលើកដៃសំពះមិនហ៊ានចេញវាចាលោកអធិបតីអញ្ជើញឡើងទៅលើផ្ទះបន្តិចនរិននិងបាវម្នាក់ចុះពីលើផ្ទះញញឹមញញែមនរិនទឿនសុផាតថាលោកប៉ាឲ្យបងប្រញាប់ជញ្ជូនអីវ៉ាន់ឡើងទៅលើផ្ទះគេបោះជ្រះក្នុងបន្ទប់ស្រេចហើយទើបនិយាយទៅបាវចៃឯងជួយជញ្ជូនអីវ៉ាន់បងសុផាតផងលើកហឹបនេះទៅមុនទៅបាវក៏ធ្វើតាមបង្គាប់វេលាដែលសុផាតកំពុងមូកន្ទេបត់ខោអាវចងសិភៅនរិនស្ទុះទៅស្រ័យមុងប្រមោខ្នើយបន្តិចអ្នកទាំងពីរជញ្ជូនអីវ៉ាន់ឡើងទៅដល់លើផ្ទះសុផាតភ្ញាក់ខ្លួននឹងបន្ទប់ថ្មីនៃខ្លួនដែលនរិនបង្ហាញគឺបន្ទប់តូចច្រឡឹងបោសស្អាតបាតមានគំនូរផ្សេងជាប់នឹងជញ្ជាំងក្រែដេកតូចល្មមមានមុងក្រោបពីលើមានពូក
ប្រកបដោយមានប្រកបដោយកម្រាមាសសុទ្ធកម្រាសសុទ្ធនៅលើនោះមានខ្នើយអោបខ្នើយកោយខ្នើយកងជាប្រដាប់សម្រាប់សម្រួលកាយកូនទូតូចមួយសម្រាប់ដាក់សម្លៀកបំពាក់ផ្អែកទៅជញ្ជាំងតូចជើងផ្អែកនៅជញ្ជាំងចុងជើងកូនទូតូចមួយទៀតដែលសម្រាប់ដាក់សិភៅមានទ្វារកញ្ចក់សម្លក់មុខទៅរកទូមួយទៀតកូនតុកសរសេរមួយហើយនឹងកៅអីពីរនៅជាកណ្ដាលលោកអធិបតីចូលមកសុផាតបន្ទប់នេះគឺបន្ទប់ឯងការរចនាឲ្យបានរុងរឿងស្រេចនៅលើចិត្តបាស្រាប់អញរៀបប្រដាប់ឲ្យឯងឲ្យបានស្រួលបួននេះគឺអញនឹកសង្ឃឹមថាឯងគង់តែនឹងបានរៀនសូត្រកើនទៅមុខទៀតពុំខានលោកមានប្រសាសន៍តែប៉ុណ្ណឹងរួចក៏អញ្ជើញចេញទៅវិញភ្លាមវេលាណារិនជួយរៀបចំបន្ទប់មិត្តស្រេចណារិនក៏លាសុផាតទៅទីអាត្មាវិញទៅសុផាតនៅតែម្នាក់ឯងសេចក្ដីគិតថាខ្លួនអញអើយចំជាមានភ័ព្វមានសំណាងមែនដោយមកបានជួបនឹងអ្នកមានចុចសប្បុរសដល់ម្លេះអោគេទំនប់បំរុងអញយ៉ាងនេះគឺគេធ្វើឲ្យអញសប្បាយចិត្តនឹងបានថ្លាប្រាជ្ញាក្នុងការរៀនសូត្រដូច្នេះគួរអញមិនត្រូវធ្វេសប្រហែសមួយវេលាឡើយនឹងបំពេញកិច្ចគេសូមឲ្យគុណបុណ្យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយលោកចៅហ្វាយខ្ញុំនេះឲ្យបានសេចក្តីសុខចម្រើនគ្រប់ប្រការតាំងពីថ្ងៃនោះមកសុផាតបានធូរក្នុងចិត្តជាខ្លាំងសិស្សសាលាកូលេសស៊ីសវ័ត2នាក់សុផាតនិងណារិនជាអ្នកខំរៀនណាស់ការដែលត្រូវដាក់ឲ្យធ្វើទាំងប៉ុន្មានអ្នកទាំងពីរធ្វើបានហើយល្អដោយផ្សេងពីគ្នាមេរៀនទន្ទិញគ្រប់បែបអ្នកទាំងពីរតែងចាំស្ទាត់រត់មាត់តាំងពីផ្ទះរាល់គ្នាពេលបរិភោគអាហារលោកអធិបតីសេនាហៅសុផាតឲ្យមកជួបជុំនឹងលោកព្រមទាំងប្រពន្ធកូនលោកទាំងអស់នាងម៉ាន់យ៉ានចេះតែលបសម្លឹងសេចក្ដីក្នុងចិត្តសុផាតពន្លឺសេចក្តីស្នេហាលើសុផាតបានពន្រាយក្នុងចិត្តនាងក្នុងដួងចិត្តនាងពេលហ្នឹងម៉ាន់យ៉ានអាយុ17ឆ្នាំសុផាត18ឆ្នាំចូលលោកអ្នកជួយពិចារណាមើលចុះមនុស្សភេទទីតីពីគ្នាអាយុហៅថាកំពុងពេញបើផ្កាហៅថាកំពុងរីកបើដើមឈើហៅថាកំពុងលូតលាស់ល្អបើមានលំនៅចិត្តគ្នាក្រឡេកឃើញគ្នាទៅវិញទៅមករាល់ថ្ងៃមួយសម្លឹងទៅមួយក៏ឃើញឥតឆ្កងរៀងខ្លួននោះនឹងចាប់ចិត្តរកគ្នាទៅវិញទៅមកជាពំខានសុផាតក៏មានគំនិតកិត្តគួចមេត្រីលើកល្យានស្ត្រីដែរចំពុកទី2ចំពុកទី6សំទោសសុផាតមានរូបជាកំឡោះមួយមៀតក្រអាញមុខមូលមានឈាមស្រស់ស្រគាំសំសួននិងវងសក្តាសម្លៀកបំពាក់មិនបានជាមានតម្លៃច្រើនទេប៉ុន្តែអ្នកទាំងឡាយមើលទៅត្រូវចិត្តនិងសមនិងស្អាតចុះរបៀបគ្រប់បាត់មានស្ត្រីក្រមុំជាច្រើនចាប់ចិត្តនឹងអ្នកនាងអូរីដែលជាកូនក្រមុំអ្នកចិត្តខាងមួយរូបនៃលោកធិបតីសេនាមានចិត្តប្រាថ្នាលើរូបសុផាតជាច្រើនសុផាតអត់ដឹងខ្លួនបន្តិចសោះសុផាតបានរាប់អាននិយាយស្ដីដោយសំគួរនឹងនាងអូរីដែរថ្ងៃមួយវេលាដែលនាងអូរីនិយាយសើចលេងពីរឿងផ្សេងនឹងសុផាតនាងអូរីហុចកូនកន្សែងតូចមួយទៅសុផាតទើបនិយាយថាខ្ញុំសូមជូនកន្សែងតូចនេះទៅបងសុផាតទទួលកន្សែងធ្វើសង្កេតមើលសពគ្រប់ញញឹមចិញ្ចក់មាត់កន្សែងនេះ
ស្រឡាញ់តែចរចាក់មានថ្នាក់ល្អណាស់បើម្ល៉េះហើយខ្ញុំប្រយ័ត្នមិនឲ្យបាត់ទៅណាទេសម្ដីសុផាតជាពាក្យត្រង់ពិតប៉ុន្តែនាងអូរីយល់ថាជាពាក្យលេបខាយយ៉ាងគួររបស់ប្រុសប្រសើរនាងអូរីស្មានថាសុផាតចង់ចិត្តនឹងនាងលុះពេលយប់ស្ងាត់នាឡិកាវាយម៉ោង12នៅក្នុងភូមិស្ងាត់ឈឹងអ្នកស្រុកដែលនើយធ្វើការរកស៊ីពីថ្ងៃក៏នាំគ្នាសម្រាប់ខ្លួនពួនអាត្មានិន្ទ្រាលក់ស្រមុកលាន់ក្នុងផ្ទះរាល់រូបនៅផ្លូវភ្លើងអគ្គិសនីប្រុងព្រាតខ្ទាតពន្លឺចោលតទេជួនកាលមានរទេះអុសមួយរត់យឺតដោយអ្នកអស់កម្លាំងខ្លាំងពេកណាស់ព្រះច័ន្ទរះចិញ្ចែងចិញ្ចាំងរស្មីច្រាលមកលើពណ៌សធាដើមប្រឹក្សាសឹងស្រងាត់មានសត្វតិចទំហើទៅនៅពេលយប់ស្ងាត់ដូចនេះរាគតណ្ហាតែងធ្វើឲ្យងងឹតងងល់សពក្នុងវណ្ណសង្សារវត្តសង្សារផ្ទះលោកធិបតីសេនាមិនទាន់ស្ងាត់នៅឡើយនៅក្នុងបន្ទប់សុផាតភ្លើងផ្លុងចោលពន្លឺមកខាងក្រៅសិស្សសាលាកុលេសស៊ីសវត្តកំពុងនាំគ្នា2នាក់បង្ហើយការរៀនដែលគ្រូដាក់ឲ្យធ្វើបន្តិចនរិនលាសុផាតចូលបន្ទប់ដេកនៃខ្លួនសុផាតកំពុងតែអង្គុយច្រងើមើលសិភៅតែម្នាក់ឯងលុះឮសូរជើងគេដើរព្រឹបក៏ស្មានថាជាដំណើរនរិនស្រាប់តែងាកមើលឃើញរូបស្រីក្រមុំម្នាក់នៅបង្កោយនាងអូរីហេតុតែសេចក្តីចេតនាលើសុផាតខ្លាំងណាស់នឹងទុកគេជាស្ត្រីពំបានដូច្នេះហើយបានជានៅក្នុងវេលារាត្រីស្ងាត់នោះបានឡើងទៅដល់បន្ទប់សុផាតនាងអូរីឈរនៅជិតតុសុផាតឥតមានវាចាអ្វីសុផាតសួរថាអញ្ជើញមកមានការអ្វីនៅពេលនេះនាងអូរីហាមាត់ពោពាកពុំចង់រួចចាខ្ញុំសុផាតយល់ជាក់ថានាងអូរីចាប់ចិត្តលើអ្នកទើបនិយាយទាំងរន្ធត់ស្លុតខ្លួនដោយផិតភ័យនឹងម្ចាស់ផ្ទះគេដឹងរឿងហេតុនាងអញ្ជើញនាងត្រឡប់ទៅទីលំនៅវិញទៅទោះបីមានការអ្វីស្អែកព្រឹកសឹមអញ្ជើញមកចាទេខ្ញុំមិនទៅទេខ្ញុំសុំចិត្តនាងសុំនាងត្រឡប់ទៅវិញទៅបើនាងអាណិតខ្ញុំផ្ទះនេះមិនមែនផ្ទះខ្ញុំទេខ្លួនខ្ញុំមិនមែនម្ចាស់ខ្លួនខ្ញុំទេសូមនាងអញ្ជើញទៅវិញទៅនាងអូរីដែលបានស្ដាប់តែកម្លាំងចិត្តត្រេកចង់ស្នេហានាំឲ្យងងឹតគិតមិនឃើញមើលមិនយល់ការខុសត្រូវទាំងពួងខ្ទប់មុខទទួលក្រមាចុះទៅដីភ្លាមពេលនោះទទួលនាងម៉ានយ៉ានបើកបង្អួចបន្តិចក្រឡេកមើលទៅបន្ទប់សុផាតស្រាប់តែឃើញនាងអូរីដើរចេញពីក្នុងនោះមកនាងម៉ានយ៉ានធ្លាក់ខ្លាំក្តុកនឹកថាបងសុផាតនេះអញស្មានមកថាជាមនុស្សត្រឹមត្រូវទេតាមរកពៀដែលពុតធ្វើជាសុភាពរៀបទៀបនោះរៀបសារនោះគួរឲ្យទុកចិត្តល្មមផ្ញើខ្លួនប្រានបានណាស់ឥឡូវស្រាប់តែហ៊ានយកស្រីឡើងមកដល់លើផ្ទះធម្មតាប្រុសយើងជាស្ត្រីសម្លឹងមើលមិនធ្លុះដល់ក្នុងចិត្តគេទេមិនធ្លុះទេម៉ាន់យ៉ានបិទបង្អួចយកដៃទាំងពីរកងថ្ងាសចិញ្ចប់ចិញ្ចឹងប្រឹងដកដង្ហើមធំស្ដាយកំណត់ដែលគិតប្រាថ្នាខុសជាយូរអង្វែងមកហើយតាំងតែពីពាក់កណ្ដាលយប់កើតកាលវិកលនោះមកនាងម៉ានយ៉ានព្រួយប្រានរវេះខ្លួនចេញឆ្ងាយពីសុផាតដរាប
នាងមិនដែលដើរចេញចូលក្នុងផ្ទះឲ្យបានប្រទះមុខនឹងសុផាតសោះបើឃើញអ្នកប្រុសនៅត្រង់នេះនាងទៅត្រង់នោះពេលបាយនាងបរិភពស្ងប់ស្ងាត់វាចាខុសពីធម្មតាដែលធីតាធ្លាប់តែនិយាយរីករាយដំណើររឿងផ្សេងលេងកំសាន្តទាំងអស់គ្នារំលងយូរថ្ងៃមកសុផាតនឹកក្នុងចិត្តថានាងម៉ាន់យ៉ានមានបាអន់ចិត្តអ្វីនឹងអញហើយម្ដេចក៏គេចវេះពីមុខអញម្លេះម្ដេចក៏នាងខ្ពើមឆ្អើមអញម្លេះខ្លួនអើយដែលមកនៅក្នុងផ្ទះគេយកចិត្តគេណាស់មិនគួរគេគុំគួនធ្វើស្មើស្មោះដូច្នោះសោះមិនដឹងជាគេចិនឆ្អន់ឯងបាត់ណាអោប្រហែលជាគេថាឯងហ៊ានប្រមាថមើងងាយលបលួចស្រឡាញ់គេហើយសពថ្ងៃដឹងថាខ្លួនថប់ទៀតដែរប៉ុន្តែចិត្តចង្រៃឲ្យព្រួចគួចមេត្រីទៅលើគេខ្ញុំស្រឡាញ់គេមិនហ៊ានឲ្យគេដឹងខ្លួនទេម្ដេចគេនៅតែដឹងខ្លួនបានគិតទៅឃើញថាខុសគំនិតខ្លួនជាអ្នកកំសត់ទុរគតមិនគួរចិត្តគិតចង់ស្ម័គ្រដល់រូបគេឡើយមិនគួរចងឈងចាប់ផ្កាយដែលនៅលើមេឃទេសុផាតបំរុងរត់ចេញលុះពេលត្រឡប់យប់យន្តបន្តិចមកនរិនទទួលមិនបានចេញមករៀននឹងសុផាតប្រដាប់ដោយខោអាវចាស់តែមួយសម្រាប់ប្រញាប់ប្រញាប់ទាញសម្បត្តិមួយពីហៅប៉ាវដាក់ទៅលើតុស្ទុះសឹមចុះមកដីដើរចេញក្រៅរបងភ្លាមអ្នកក្រឡេកមើលទៅផ្ទះលើកដៃពីរសំពះអោគុណបុណ្យព្រះម្ចាស់ថ្លៃខ្ញុំបួងសួងសូមលោកជួយត្រត្រង់វស្សាលោកធិបតីសេនាដែលប្រកបដោយចិត្តវិសេសល្អទឹកភ្នែកចូលចេញពេញមុខមួយរំពេចសុផាតឈានជើងដើរក្តុកក្នុងចិត្តអាឡោះអាឡៃមិនចេះអស់មិនចេះហើយពីវងគ្រួសារលោកធិបតីសេនាអ្នកនឹកឃើញថាលោកនិមឺនធំមានគុណនឹងអ្នកស្មើឪពុកអ្នកបង្កើតដោយលោកទំនប់បំរុងអ្នកសពគ្រប់ស្រឡាញ់រាប់អានមិនឲ្យខ្នោះចិត្តលោកស្រីមិនដែលមានពាក្យបន្ទោសជេរស្ដីអ្នកសោះនរិនជាមិត្តរកគ្មាននៅក្នុងលោកម៉ាន់យ៉ានជាធីតាដែលតែងតែរាប់អានអ្នកដោយស្មោះត្រង់ការខុសគឺខ្លួនអ្នកដែលក្បត់ចិត្តត្រង់របស់នាងសុផាតដែលកណ្ដាលយប់ងងឹតមុខច្រប់វង្វេងស្មារតីឥតវិញ្ញាណនឹងញ៉ាំងចិត្តអ្នកឲ្យនឹងប្រាថ្នាដើរតម្រង់ទៅទីណាឡើយកណាអញ្ចឹងឃើញថាការអាននៅរឿងសុផាតឃើញថាយើងបញ្ចប់ត្រឹមជំពូកទី6នេះទៀតចុះចាំបន្តនៅជំពូកទី7ស្អែកទៀតចឹងរាល់ការអានទាំងប៉ុន្មានមានការខ្វះចន្លោះត្រង់ណាឬក៏អានទៅមិនត្រូវអក្ខរាវិរុទ្ធឬក៏តែអីកន្លែងណានោះក៏សូមមេត្តាខន្តីនិងអភ័យអត់ទោសដល់អង្គខ្ញុំបករណាអាត្មាភាពផងចឹងនៅថ្ងៃនេះគឺយើងបញ្ចប់ការអាននៅរឿងសុផាតត្រឹមជំពូកទី6នេះទៀតចុះគណៈអញ្ចឹងមុននឹងបញ្ចប់ក៏សូមជូនពរប្រគេនពរករណាគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយដែលកំពុងតែមើលនៅវីដេអូនេះសូមជូនពរករណាគុណម្ចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយឲ្យជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យ
គឺសម្បត្តិព្រះនិព្វានបើបករណាគុណម្ចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយប្រាថ្នានៅពរណាសម្បត្តិណាក៏ដូចក៏សូមឲ្យសម្រេចបានដោយសេចក្តីបំណងពងប្រាថ្នាផងការអាននៅរឿងសុផាតនៅក្នុងថ្ងៃនេះសូមបញ្ចប់ត្រឹមជំពូកទី6នេះសិនចុះ